តើអ្នកធ្លាប់គិតថាមាននរណាម្នាក់តែងតែតាមព្យាបាទឬក៏ធ្វើបាបអ្នកមិនចេះចប់ទេរឿងដែលយើងនឹកស្ដាប់ថ្ងៃនេះបង្ហាញថាការចងពៀនិងការសងសឹកអាចបន្តវត្តៈដ៏ឈឺចាប់រាប់ជាតិនៃសង្សារវដ្តសូមមកស្ដាប់រឿងកាលយខេណីឬក៏ហៅថាកាលយខេណីខ្មៅនិងរៀនពីធម្មទេសនារបស់ព្រះសម្មាសម្ពុទ្ធអំពីរបៀបកាត់ផ្ដាច់ចំណងពៀនេះកាលពីបុរាណមានភរិយា2នាក់របស់បុរសជាកហបតីម្នាក់នៅក្រុងសាវត្ថីភរិយាដើមជាស្ត្រីគ្មានកូនជាក្មេងស្រីម្នាក់ភរិយាទី2មានផ្ទៃពោះដោយក្តីច្រណែននិងខ្លាចបាត់បង់ក្តីស្រឡាញ់ភរិយាដើមបានប្រើល្បិចបំបត្តិគរនោះពីរដងពេលភរិយាទី2មានផ្ទៃពោះជាលើកទី3នាងបានដឹងថាភរិយាដើមចង់ធ្វើបាបគររបស់ខ្លួនម្ដងទៀតនាងខឹងយ៉ាងខ្លាំងហើយក៏បានបដិញ្ញាថាក្នុងជាតិនេះខ្ញុំមិនអាចធ្វើអ្វីបានទេប៉ុន្តែជាតិក្រោយខ្ញុំនឹងក្លាយជាយក្ខិនីខ្មោចស្រីស៊ីកូនហើយស៊ីកូនរបស់អ្នកវិញពេលនាងស្លាប់ទៅនាងក៏បានទៅកើតជាយក្ខិនីពិតមែនចាប់ពីពេលនោះមកស្ត្រីទាំងពីរបានកើតជាសត្រូវគ្នារាប់ជាតិតាមពាក្យប្រាជ្ញាពេលខ្លះកើតជាសត្វមាន់និងឆ្មាហើយឆ្មាស៊ីកូនរបស់មាន់ពេលខ្លះកើតជាមេមរឹកឬក៏មេប្រើសនិងខ្លាហើយខ្លាស៊ីកូនរបស់មេមរឹកវត្តៈនៃការសងសឹកនេះបានបន្តរហូតដល់ជាតិចុងក្រោយគឺម្នាក់កើតជាស្ត្រីអ្នកមាននៅក្រុងសាវត្ថីភរិយាដើមនិងម្នាក់ទៀតកើតជាយក្ខិនីដែលគេដាក់ឈ្មោះថាកាលយក្ខិនីឬក៏យក្ខិនីខ្មៅក្នុងជាតិនេះយក្ខិនីនៅតែតាមដេញស៊ីកូនរបស់ស្ត្រីនោះរហូតដល់កូនទី3យក្ខិនីនៅតែតាមដេញស៊ីកូនរបស់ស្ត្រីនោះរហូតដល់កូនទី3យក្ខិនីបានដេញតាមម្ដាយនិងទារកនោះរហូតដល់មុខវត្តចេតពុនដែលព្រះសម្មាសម្ពុទ្ធកំពុងសម្ដែងពធម្ដាយនោះបានដាក់កូនរបស់ខ្លួននៅឯព្រះបាទព្រះពុទ្ធដើម្បីសុំការការពារព្រះពុទ្ធទ្រង់បានហៅយក្ខិនីខ្មៅនោះចូលមកហើយស្ដីបន្ទោសនាងទាំងពីរដោយសម្ដែងដោយឲ្យឃើញនៅប្រវត្តិពីវេរីរបស់ពួកគេរាប់អានអានន្តជាតិមកហើយព្រះអង្គបានបង្រៀនថាមានតែមេត្តាទេដែលអាចបញ្ចប់រឿងទាំងអស់នេះបានបន្ទាប់មកព្រះបរមសាស្តាទ្រង់ត្រាស់នៅពគាថាទី5ក្នុងយមកវៈដែលជាគាថាដដែលដែលទ្រង់បានសម្ដែងដល់ប្រតិសថេនហិវេរេនីវេរានិសមន្តិធៈកោទាចនាំងអវេរេនចៈសមន្តិអេសធម្មោសនន្តណោពៀទាំងឡាយក្នុងលោកនេះមិនដែលរងាប់ដោយពៀការចងកំហឹងហើយក្នុងកាលណាឡើយរមែងរងាប់ដោយអំពើមិនចងពៀមេត្តាធម៌នេះជាធម៌ចាស់ដែលព្រះអរហន្តគ្រប់ព្រះអង្គបានប្រតិបត្តិគាថានេះគឺជាច្បាប់ដ៏អស់កាប់នៅក្នុងព្រះពុទ្ធសាសនារឿងរ៉ាវរបស់កាលយក្ខិនីបានបញ្ជាក់ថាការសងសឹកមិនមែនជាដំណោះស្រាយទេព្រោះវាគ្រាន់តែជាបង្កើនកម្លាំងកម្មពៀដែលនាំឲ្យវត្តៈនៃការឈឺចាប់មិនចេះចប់មេត្តានិងការអត់ឱនគឺជាកម្លាំងតែមួយគត់ដែលអាចបំបែកវត្តៈនេះបានបន្ទាប់ពីស្ដាប់ធម្មទេសនាយក្ខិនីក៏បានចប់យល់ច្បាស់ហើយបានសុំទោសចំពោះស្ត្រីនោះនិងថែមទាំងទទួលបានលទ្ធផលជាសោតាបតិផលលែងធ្លាក់ក្នុងអបាយភូមិព្រោះតែអំណាចនៃព្រះធម៌ពួកគេទាំងពីរបានបញ្ចប់ពីវេរាដ៏យូរអង្វែងរបស់ពួកគេតើអ្នកមានពីវេរាជាមួយអ្នកណាម្នាក់ដែលអ្នកចង់បញ្ចប់ដែរឬទេសូមអនុវត្តតាមព្រះពុទ្ធឱវាទរំលត់ពៀដោយមិនចងពៀចាប់ផ្ដើមដោយការអនុវត្តមេត្តាចិត្តតូចតាចដើម្បីបញ្ចប់វត្តៈនៃការឈឺចាប់ដ៏ធំ ប្រសិនបើលោកអ្នកយល់ថាមេរៀននេះមានប្រយោជន៍សូមចុច Like Share និង Subscribe ដើម្បីកុំឲ្យរំលងរឿងរ៉ាវដ៏អស្ចារ្យពីគាថាប្រធមបទនៅវីដេអូបន្ទាប់សូមអរគុណ។